និងចំណោមប្រើអំលោកខ្មែរដែលបោះពំផ្សាយក្រោយរឿងសុផាតរបស់លោករំគិននិងរឿងផ្ការស្រពូនរបស់លោកនោះហាចដែលគេអាចចាត់ទុកថាជាប្រើអំយុគសម័យទុស្សវត1940គេឃើញមានស្នាដៃប្រភេទប្រើអំជាច្រើនទៀតដែលបដោតអារម្មណ៍ទៅរបៀបរបបនោះនៅក្នុងសង្គមខ្មែរតាមរយៈរឿងស្នាដៃ50ក្រោយទុស្សវត50ជាពិសេសក្រោយពេលបានអេក្រិច សង្គមខ្មែរកម្ពុជាមានការប្រែប្រួលយ៉ាងខ្លាំងនៅក្នុងវិស័យសេដ្ឋកិច្ចមនុស្សគមវិជាឬបើនិយាយឲ្យចំគឺមានដំណោះរវាងសណ្ដាប់ធ្នាប់របៀបរបបរស់នៅចាស់និងទស្សនៈថ្មីដែលជាអធិបុគ្គលរបស់កាវិរាំងក្រិតក្រំនំមិនធំជាងនាលពងមានកំជើនឹងថ្មឬក៏ខួនទៀបកំតោងដៃខ្ lê កំឈូងស្រវាអោភ្នំជាដើម ត្រូវប្រជុំមកនឹងការទៀមទីសេរីភាពគ្រប់ប្រភេទយ៉ាងពីសំណាក់យុវជនយុវនារីគ្រប់ស្រទាប់វណ្ណៈសង្គមទន្ទឹមនោះតាមរយៈប្រឡងយោគជាច្រើនដូចជាប្រឡងយោគរបស់យោគជូថានីយោគកឹមសេតជាដើមទូអង្គសំខាន់សំខាន់ច្រើនតៃជាអ្នកដែលចេញមកពីមជ្ឈដ្ឋានក្រីក្រប៉ុន្តែដែលមានអិរិយាមីយាតស្ដូតបោតមានគុណតេបណ្ឌិតខ្ពង់ខ្ពស់ឬក៏មានគុណិតចម្រើនជារឿនតែម្ដង អ្នកនិពន្ធមួយចំនួនដូចជ័យយកអឹមថកជាដើមដែលបានទទួលអทธิពុពីគតិកុមេនីរិះគន់សម្ដាប់ធ្នាប់មូលធននិយមដោយអិតអសោប៉ុន្តែតួជាគេបានយកមនុគមវិជាបែបនេះមកធ្វើជាវែនតាសម្រាប់វិភាកសង្គមខ្មែរនៅពេលនោះដែរក៏គុណភាពឬដំណាយអសោសើរបស់អ្នកនិពន្ធទាំងនោះនៅតែមានកម្រិតខ្ពស់ដល់ដែរ គឺនៅក្នុងគន្លងនេះហើយដែលនៅឆ្នាំ1957លោកអឹមថុកបាននីបុនប្រៅលោកមួយដែលមានចំណងជើងថាគ្រូបង្រៀនស្រុកស្រែបន្ទាប់ពីបាននីបុនរឿងពីរទៀតគឺសឹមអ្នកបោរអាចនិងគួយកំណែននៅក្នុងរឿងគ្រូបង្រៀនស្រុកស្រែនេះ លោកអំថកនិយយីរៀបរាប់អំពីទូនេទីរបស់គ្រូបង្រៀនពីពិសេសរបស់លោកគ្រូម៉ៅនៅក្នុងចំណងអ្នកស្រែចំការនិងគ្រូអាចារ្យវត្តគ្រូបង្រៀនស្រុកស្រែមិនត្រឹមតែបង្រៀនអក្សរនិងលោកអនិច្ចទេប៉ុណ្ណោះទេគឺថែមទាំងពន្យល់អំពីរបៀបគ្រប់គ្រងស្រុកភូមិតាមបែបបដ្ឋយធិប្រជាធិបតេយ្យទៀតផងនៅទីបំផុតលោកគ្រូម៉ៅត្រីកេះចាប់យកទៅញាត់កុក ៣រုပ်គ្រុបផ្សេងផ្សេងទៀតនៅភូមិម៉ាស៊ីនស្រូវក៏ត្រូវអាញាធរផ្កាស់ចេញពីភូមិនោះឲ្យទៅធ្វើការនៅដំបង់ផ្សេងផ្សេងទៀតប៉ុន្តែនេះក្រាន់តែជាដំរីនៃការចាប់ដើរមួយនៃការតស៊ូរបស់ពួកគេតែប៉ុណ្ណោះគឺការតស៊ូធ្វើបដិវត្តដើម្បីកសាងសង្គមថ្មីមួយទៀតដែលគេជឿថាអាចមានយុទ្ធធរជាង អ្វីដែលគេសង្កេតឃើញនៅក្នុងប្រយោគលោកនេះរបស់យុគអឹមថុកគឺសមត្ថរិទ្ធិតស៊ូរបស់គ្រូបង្រៀនតាមបីឧត្តមគតិមួយពូគឺទស្សនៈសុតិធិធេនិយមមួយដែលបញ្ជាក់ថាមនុស្សឬបុរដ្ឋនីមួយៗក្នុងសង្គមនីមួយៗអាចជាម្ចាស់នៃវាសនារបស់គេក៏ដូចជារបបសង្គមវិទ្យារបស់គេទាំងមូលដែរ ប៉ុន្តែបន្ទាប់ពីវិលនាសកម្មដែលរបបខ្មែរក្រហមបានបង្កឡើងនៅឆ្នាំ1975 1979ទស្សនៈសុតិធិនិយមនេះបានត្រូវរារូតបាត់អស់ទៅវិញជាហេតុធ្វើឲ្យការតស៊ូក្រឡៃក្រៃមកទៀតគ្មានធម៌ពុទ្ធអ្វីទាំងអស់ការស្វែងរកភាពធំធំកណ្ដាលប្រាក់កាក់ទ្រព្យសម្បត្តិបុនស្អា បានខ្ល้ายទៅជាភិលតែមួយគੁੱតសម្រាប់រសនៅជាមួយគេឯងឬក៏សម្រាប់កសាំងអនាគតតែម្ដងនៅក្នុងន័យនេះសម្ដាប់ធ្នាប់ចាស់តាមការទូមានរបស់ច្បាប់ក្រមច្បាប់គេកើច្បាប់ស្រីច្បាប់ប្រុសឬក៏ច្បាប់កូនចៅច្បាប់ពាកចាស់ច្បាប់វិធរៈបណ្ឌិតច្បាប់ត្រីនិតឬក៏ពាកបណ្ដំរបស់ក្រមងុយក៏បាត់បង់អធិបុលដែរហើយគុណិតរ៉ូម៉ង់ទិកឬក្រតិបណ្ឌិត ឬគណិតជានិននិយមរបស់កាវេយបរទេសក៏គ្មាននៃអអ្វីទៀតឡើយប៉ុន្តែប្រឿងនៃសង្គមទាំងមូលក៏ត្រូវបាត់បង់ផងដែររីឯសំណួរដែលគេអាចចោទសួរគឺថាតើគេអាចបង្រួមសង្គមមួយមកត្រឹមតែសក្តីត្រូវការផ្នែកសಾಂភិរយសុខសាស្ត្របានឬទេបើពិតជាដូចនេះមែនឧត្តមមកតេអអ្វីរួមបញ្ចូលទាំងគណិតស្នេហាជាតិមេត្តាភូមិផងដែរក៏ពុំអាចមានអតិភិប bán tiết lợi